ចម្រើនពរញាតិញោមពុទ្ធបរិស័ទនេះគឺព្រះពុទ្ធរូបនៅលើកំពូលភ្នំក្នុងខ្សាញាតិញោមជាដាស់ថ្លាតូចមានទូជាតិទូសាសនាខាងក្រៅបងដែលយើងគូតែបកើតវត្តមួយនៅលើកំពូលភ្នំនេះគឺយើងគូតែបកើតវត្តជាទីរមណីយដ្ឋានតំបន់ទេសចរដ៏ល្បីល្បាញនៅលើកំពូលភ្នំក្នុងខ្សាហើយអរគុណដល់គុណម្ចាស់កសាងតដោយភិក្ខុនេះគឺដែលលោកបានកសាងព្រះពុទ្ធរូបនៅលើកំពូលភ្នំទៅតូច ចលាំងតែយើងគូតែកសាងវត្តអាចមួយនៅលើនឹងទៅគឺល្អគឺក៏បានបាទទៅដល់រាជរដ្ឋាភិបាលទេកម្ពុជានិងច្បាយខេត្តកំពង់ស្ពឺនិងច្បាយស្រុកអរ៉ាល់ហើយមេភូមិមេឃុំអលក្ខកងជើងទាំងញាតិញោមទូទាំងប្រទេសលើពិភពលោកយើងគូតែគ្រប់គ្រងបង្កើតវត្តអារាមមួយ នៅលើកំពូលភ្នំក្នុងខ្សាប្រតិដីអី200ហិកតាឬ1000ហិកតាក៏បានហើយឲ្យតែយើងរក្សាព្រៃឈើទៅយើងធ្វើកសាងអាស្រមសមថវិបស្សនាកម្មដ្ឋានអន្តរជាតិអីទៅសម្រាប់គេមកបដិបត្តិពិសេសគឺភ្ញៀវជាតិអន្តរជាតិដែលមកលើកំពូលភ្នំក្នុងខ្សាយើងឃើញព្រះពុទ្ធរូបល្អទៅសូមញាតិញោមសពរស់ប្រុសស្រីគ្រប់រូបទាំងអស់ គូតែជ្រះថ្លានឹងការគាំទ្រហើយថាពេញចិត្តឃើញប្រតិដីនៅសល់ទលីធំហ្នឹងយើងគូតែបកើតវត្តមួយដែរហើយអាចបកើតស្លាឈរទៀនអីទៅយើងទុកឲ្យបងប្អូនយើងពីភ្នំពេញពីបណ្ដាខេត្តទាំងដទៃពីជាតិអន្តរជាតិភ្ញៀវជាតិនិងអន្តរជាតិអីឡើងមកយើងមានទីស្នាក់អាស្រ័យឬអាចស្លាឈរទៀនអីចឹងណាវាប្រពុតរូបអីចឹងល្អណាហ្នឹងអាចទៅអរគុណច្រើននឹងរាយការណ៍ពីលើកំពូលភ្នំក្នុងខ្សាបងសូមក្រៅថ្លែងគុំលាចម្រើនពរលាបង